ម្ចាស់ឡានជួបរបស់ពិតហើយដោយសារតែឡានមួយគ្រឿងនេះគាត់យកទៅសួរកន្លែងណាក៏គេត្រូវតែឲ្យតោនបាញ់ថ្នាំដែរដោយសារអីបងប្អូនឡាននេះវាឆ្កូតបាទគឺឆ្កូតខ្លាំងមែនតែនហើយអញ្ចឹងជាងលេងមានតែសម្រេចចិត្តថាមុននឹងតោនស្ងួតត្រូវប៉ូលាជូនគាត់ឲ្យគាត់មើលសិនអញ្ចឹងហើយពេលដែលយើងវាយម៉ូទ័រឆៅហ្មងគឺវាយទៅគឺអត់បាត់ទេបងប្អូនអញ្ចឹងតើយើងខាត់វាសិនបានអាចប៉ូលាទៅវាដាច់អញ្ចឹងបងប្អូនហើយអញ្ចឹងជាងលេងយកក្រដាសខាត់ដែលខាត់នៅលើសាច់ថ្នាំហ្នឹងគឺខាត់ក្រដាសខាត់លេខ1200បងប្អូនអាហ្នឹងជាក្រដាសខាត់ដែលអាលងដល់ពេលយើងខាត់ទៅគឺវាអត់ឆ្កូតទឹកថ្នាំទេគឺវាអាលងហើយយើងវាយថ្នាំប៉ូលាទៅគឺវាភ្លឺស្អាតអញ្ចឹងបងប្អូនហើយយើងប៉ូលាម្ចាស់គាត់មើលថាឆ្កូតសតិចតិចអញ្ចឹងបងអាចទទួលយកបានអត់អញ្ចឹងហើយម្ចាស់ឡានគាត់ក៏គាត់សម្រេចចិត្តថា OK អត់អីទេប៉ុណ្ណឹងគាត់អាចទទួលយកបានអញ្ចឹងក៏ជាងលេងសម្រេចចិត្តថាតោនស្ងួតជូនគាត់ទៅបងប្អូនហើយវាអត់ខុសទេបងប្អូនទៅកន្លែងណាក៏គេឲ្យបាញ់ថ្នាំក៏វាត្រូវដែរដោយសារតែឡានយើងវាឆ្កូតទឹកថ្នាំអស់ហើយហើយបើសិនជាយើងអត់ប៉ូលាមើលបើសិនជាក៏ជាងលេងពីដំបូងក៏ចង់ដេញឲ្យគាត់បាញ់ថ្នាំដែរដល់ពេលមើលចោះមើលឡើងទៅតំណងថាអាចប៉ូលាទៅវាដាច់75%ដែរអញ្ចឹងសតិចតួចគាត់ទុកបានអត់អញ្ចឹងអញ្ចឹងមានតែសម្រេចចិត្តថាប៉ូលាឲ្យឲ្យគាត់មើលហើយក្រោយប៉ូលាទៅម្ចាស់គាត់ក៏ទទួលយកបានហើយក៏សម្រេចថាតោនស្ងួតទៅហើយអញ្ចឹងក៏ជាងលេងធ្វើការតោនស្ងួតជូនគាត់ទៅបងប្អូនហើយសម្រាប់ឡានមួយគ្រឿងនេះជាប្រភេទឡាន Vigo បងប្អូនហើយក៏ពិតប៉ុណ្ណេះចូលដល់ដៃជាងលេងគឺភ្លឹងទៅវិញហើយបងប្អូនបើចាំបារម្ភទេចឹងរាល់ឡានបងប្អូនដែលមានស្ថានភាពកពិតបាទមិនថាឡានសេរីណាទេបាទអាចយកមកជួបជើងលេងបានហើយមិនថាដែកមិនថាដេរ៉ាគឺខ្ញុំធ្វើបានទាំងអស់បងប្អូននិយាយរួមទៅសំខាន់ឲ្យតែត្រូវថ្លៃបាទគឺជាមួយខ្ញុំគឺអត់រើសសេរីទេបាទហើយឡានមួយគ្រឿងនេះបាទក្រោយការតោនបាទគឺម្ចាស់គាត់ពេញចិត្តដែរបងប្អូនគាត់ថាប៉ុណ្ណេះគឺសតែថ្នាំសៀនហើយបើសិនជាបាញ់ថ្នាំគឺប្រើប្រាស់វាបានហើយប៉ុន្តែគ្រាន់តែថាវាមិនសូវបានយូរដែរអញ្ចឹងទឹកលើទឹកថ្នាំបាញ់តែបើយើងតោនស្ងួតហើយនៅដានតិចតួចបាទគឺស្អាតរហូតអញ្ចឹងបងប្អូនហើយសម្រាប់ឡាននេះបាទម្ចាស់គាត់អត់សូនសាញទេបងប្អូនគាត់ថាសំខាន់លើជាងលេងទេធ្វើឲ្យស្អាតបានប៉ុណ្ណាគាត់ទទួលយកប៉ុណ្ណឹងហើយអានេះជាលទ្ធផលដែលយើងធ្វើឲ្យគឺស្អាតបែបហ្នឹងអញ្ចឹង។